ដេកសុកសុកបងប្អូនអើយបែរជាឃ្លានពគាត្រាំហើយវិធីត្រាំខ្ញុំខ្ញុំអត់ត្រាំទឹកស៊ីអ៊ីវទេត្រាំទឹកត្រីបុកទឹកត្រីកោះកុងត្រាំយកតែម្ដងសំខាន់យើងចំណង់ចំណូលចិត្តរបស់យើងហើយគ្រឿងផ្សំអត់មានអីអញអញទេដូចបងប្អូនឃើញនៅក្នុងវីដេអូអញ្ចឹងណាអាហ្នឹងយើងធ្វើតាមចំណង់ចំណូលចិត្តរបស់យើងតាមពិតទៅគេត្រាំនឹងទឹកស៊ីអ៊ីវទេប៉ុន្តែខ្ញុំអត់ចូលចិត្តអញ្ចឹងត្រាំទឹកត្រីហើយខ្ញុំក៏អត់ត្រាំយូរដែរខ្ញុំត្រាំតែកន្លះម៉ោងទេយកមកហូបតែម្ដងហើយមានអីឆ្ងាញ់តា ស្រមៃខូចចិត្តអស់ទៅហើយបាច់តលអខ្ចីសក់វែងប្រាស្មាហាត់ថាឲ្យផងក្បងទឹកលេងខូចកែងក៏តូចពលមួយទាំងស្រងអូនមួយទឹកបងហាញ់សាច់ច្បងបងរត់តែខ្វាយខ្វល់ចង់ហែលទឹកលេងប្រឡែងត្រីតែគ្មាននិស័យដូចចិត្តបងទេទឹកអូនទឹកផ្ទះខតែតន់លេបានត្រឹមតែលួចមើលអូនហែលលេមើលយូរយូរទៅមិនចង់ឲ្យឃ្លាតចាំតែចិត្តជាកើតជាទឹកឲ្យអូនឲ្យលេងទាំងវាទាំងតើធ្វើមិនបានកើតជាទឹកអស់សង្ឃឹមហើយ។